នឹងជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរណាហើយថ្ងៃនេះខ្ញុំបាទសាវ៉ាហ្នឹងចេញពី Channel Dr. Tree នឹងណែនាំបងប្អូនឲ្យស្គាល់នៅឆ្នាំមួយប្រភេទទៀតណាគឺលើកមុននឹងគឺតាក់ទងជាមួយនឹងជំងឺអាសន្នរោគណាគឺរឹសក្រសាំងអញ្ចឹងហើយនៅពេលដែលយើងដាក់រឹសក្រសាំងអញ្ចឹងទៅ វាមិនបាត់ចោះវាមិនបាត់ក្អួតឧទាហរណ៍អញ្ចឹងទៅណាអញ្ចឹងយើងយកថ្នាំមួយប្រភេទទៀតណាគឺដើម្បីមកកែរោគចោះក្អួតនឹងដែរណាដែលយើងហៅថាអាសន្នរោគហ្នឹងព្រោះអីចម្ពោះនេះគឺយើងដកចេញពីក្រាំងជំងឺអាសន្នរោគមកទេណានឹងទីមួយហ្នឹងគឺឆ្អឹងខ្មោចណាឆ្អឹងខ្មោចយើងមក យកមកបុកកម្លោចឲ្យល្អិតណាទី2គឺទឹកដងទុំមួយមកហើយយើងយកឆ្អឹងខ្មោចហ្នឹងមកកម្លោចវាហើយឲ្យខ្លោចហើយយើងបុកឲ្យល្អិតណាបុកឲ្យល្អិតហើយដងទុំយើងចាក់ក្នុងផ្ទាល់អញ្ចឹងយើងយកឆ្អឹងខ្មោចដែលល្អិតផងហ្នឹងចាក់ចូលដងទុំទុករយៈពេល15នាទីណាចាំយើងផឹកហើយថ្នាំនេះគឺថ្នាំកម្ចាត់ ជំងឺចុកមុតណាផឹកហើយពូកែសាកសិតហងក៏ដាក់អញ្ចឹងណាហ្នឹងឯងកំភ្លេចប្រសិនបើបងប្អូនណាដែលចោះផងក្អួតផងបើទុកណាមិនមែនជាជំងឺអាសន្នរោគក៏ដោយក៏អាចប្រើបានដូចគ្នាណាហើយភាគច្រើនហ្នឹងវាតាក់ទងជាមួយនឹងការពុលចំណីអាហារពុលនំបញ្ចុកពុលអកកពឹស ពុលក្តាមប្រៃអីជាដើមអញ្ចឹងណាពុលព្រិចពុលក្ដួយអីជាពិសេសព្រិចហ្នឹងណាហ្នឹងចោះផងក្អួតផងហ្នឹងគឺយើងត្រូវរត់ថ្នាំដើម្បីដាក់អញ្ចឹងឯងហើយតាមពិតទៅថ្នាំនេះគឺជាថ្នាំសម្រាប់ព្យាបាលជំងឺអាសន្នរោគគេអញ្ចឹងវានៅក្នុងក្រុមកំពីដើម្បីព្យាបាលអាសន្នរោគប៉ុន្តែទោះបីមិនមែនអាសន្នរោគក៏ដោយឲ្យតែយើងចោះក្អួតក៏យើងអាចដាក់ថ្នាំនឹងបានដែរណាគឺម្ដងទៀត ឆ្អឹងខ្មោចយកមកកម្លោចហើយបុកឲ្យល្អិតនឹងហើយលាយជាមួយត្រាំទុកជាមួយនឹងទឹកដងទុំមួយរយៈពេល15នាទីគឺថ្នាំនេះបំបាត់ចោះក្អួតពូកែសាកសិតណាស់ណាហ្នឹងហើយឆ្អឹងខ្មោចឥឡូវវាពិបាករោមបន្តិចណាពីមុនយើងយកទៅកប់តាមដបូកអីចេះតែកាយរោមបានឥឡូវវាពិបាករោប៉ិនអីទេទៅវត្តណា ឃើញធៀតអ្នកគេមកសុំសិនទៅណាចាក់ធៀតគេមកមិនតិចមកបើសិនមកនេះយើងយកមកដើម្បីយកមកលេងឬក៏យកមកកំឡោចឲ្យវាខ្លោចហើយយើងបុកទៅណាបុកឲ្យល្អិតហើយដាក់មួយដុំទុំតែណាហ្នឹងឯងតែប៉ុណ្្នឹងឯងប៉ុន្តែបងប្អូនស្ដាប់ឮសំឡេងរៃអត់ណាដូចរៃលួចយំក្នុងខែវស្សានេះ គឺរៃដែលយំក្នុងខែវស្សាមិនមែនរៃដែលយំឲ្យយើងខ្លងទេណាគឺស្ដាប់ទៅវាមួយយ៉ាងណាបរិយក្នុងខែប្រាំងចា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 ច
chạy được chú chân việc prang mà ở đây à na lư chiến à nó ok lần thằng bài hừng anh ấy bị thứ nhiều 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 sao bảo vệ nữa nâng ấy miền tập phần năng thế ở con chân complete chú khi không biết tàu cày nữa đi bye bye.